Missile Rossi, some lapachon Ukraine, young take the pin, nutty crong saporisha. The way she brought the camera bore Rossi in the Crispian Crimea, track hold and plant the sacabum to Rujon Cabit Naisal. The women Crimlang, the tenet of the Rossi, look Putin. Nuncoprichum crumb proxas on the sock, nothing I chanty, doctor Lash, Nampi Bon Pipi. Look Putin, and two and brought the camera away, she played can a light day, and a cry cab of two Rujon Bumplans being Crimea. បន្ទាប់តាំងពីថ្ងៃសៅរ៍កងទ័ពរុស្ស៊ីបានបង្កើនការវាយប្រហារបាញ់មីស៊ីលយ៉ាងសន្ធឹកទៅលើទីក្រុងសាពូរីចានៅភាគខាងត្បូងរបស់អ៊ុយក្រែនដោយបានសម្លាប់ប្រជាជនយ៉ាងហោចណាស់12នាក់និងរបួស43នាក់ដែលនៅក្នុងនោះមាន6នាក់ជាកុមារនៅថ្ងៃសៅរ៍ថ្ងៃដែលស្ពានគ្រីមេរងការបំផ្លាញដោយសារតែការបំផ្ទុះរថយន្តហើយនឹងឆេះស៊ីតែនប្រេងទីក្រុងហ្សាពូរីចារបស់អ៊ុយក្រែននៅវិញដែលរុស្ស៊ីបានប្រកាសកា
ថាគ្មាននៃធ្វើឡើងបែបប្រៃភេរវរៈនិយមហើយនិងអាក្រក់ក្រៃលែងពីព្រោះវាបានសម្លាប់ប្រជាជនស្លូតត្រង់គ្មានអាវុធហើយដែលកំពុងតែលុងលក់នៅក្នុងដំណេកសម្រាប់មេដឹកនាំអ៊ុយក្រែនគ្រប់គ្នាតាំងពីអ្នកបញ្ជារហូតដល់អ្នកអនុវត្តគឺត្រូវទទួលខុសត្រូវនៅចំពោះមុខច្បាប់ហើយនិងប្រជាជន តាមប្រធានាធិបតីអ៊ុយក្រែនតរយាកាចុងក្រោយបានបង្ហាញថាមនុស្សយ៉ាងហោចណាស់ដល់ពីអ្នកបានស្លាប់នៅក្នុងការវាយប្រហារមីស៊ីលរបស់រុស្ស៊ីចំណែកឯមនុស្សជិត50នាក់រងរបួសកងទ័ពអ៊ុយក្រែនបានចាត់ប្រកាសរុស្ស៊ីថាបានបាញ់មីស៊ីលប្រភេទប្រព័ន្ធខ្សែមីស៊ីលសម្ដៅវាយប្រហារទីក្រុងហ្សាពូរីចាក៏ប៉ុន្តែកងទ័ពរុស្ស៊ីនោះវិញបានបញ្ជាក់ថាខ្លួនបានប្រើអាវុធដ៏ជាក់លាក់បំផុតសម្ដៅវាយប្រហារទីតាំង
ប្រជាជនអ៊ុយក្រែនបានប្រកាសថាខ្លួនមិនអាចធ្វើការជាមួយរុស្ស៊ីបានទេដោយសារតែរុស្ស៊ីបានបញ្ជាឲ្យកងទ័ពរុស្ស៊ីបោះឆ្នោតជ្រើសតាំងប្រធានាធិបតីរុស្ស៊ីលោកពូទីនចេញក្រឹបកាត់យកទៅធ្វើជាទឹកដីរុស្ស៊ីនៅក្នុងកលតិសមួយដែលកងទ័ពរុស្ស៊ីកំពុងតែចាញ់ឯប្រយុទ្ធនៅក្នុងសមរភូមិប្រយុទ្ធនៅអ៊ុយក្រែន ជាសញ្ញាមិនសប្បាយចិត្តមួយដែររបស់ថ្នាក់ដឹកនាំរុស្ស៊ីទៅនឹងយុទ្ធសាស្ត្រសង្គ្រាមនៅអ៊ុយក្រែនមូស្គូបានសម្រេចផ្លាស់ប្តូរមន្ត្រីយោធាជាន់ខ្ពស់របស់ខ្លួននៅថ្ងៃសៅរ៍នេះដំសនីសេហ្គេយសូវីគីនអាយុ53ឆ្នាំដែលល្បីឈ្មោះខាងបញ្ជាឲ្យគេបាញ់មីស៊ីលប្រឆាំងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនៅប្រទេសស៊ីរីត្រូវបានលោកពូទីនតែងតាំងជាអគ្គមេបញ្ជាការសម្រាប់ប្រតិបត្តិការយោធាពិសេ
take what I hate and finally make a move. I think of you and all the shit you don't do. Well, I'ma make hella sure that I don't become you. I have no regrets, yeah, I'm tied up my chest. I'll never forget what it's like to be in debt. Been stabbed in the back bed, I show you what happens. Pass me the mic and I'll show you with action. I feel this pain, you already know. Turn that to gains, let my money show.